សួស្តីបងប្អូនអរគ្នាបាទឆ្នាំថ្មី2026ដើមឆ្នាំបាទសម្រាប់ការងារកសិកម្មរបស់យើងសូមបងប្អូនបានដាក់ចេញនៅផែនការផែនការមានពីរគឺផែនការផលិតថាបងប្អូនជ្រើសរើសគោលដៅមួយណាបងប្អូនចង់ចិញ្ចឹមកូនលក់ចិញ្ចឹមសាច់លក់ឬក៏បងប្អូនធ្វើទាំងពីរនេះជាផែនការផលិតតែក្នុងមួយខែបងប្អូនចង់លក់ចេញបានប៉ុណ្ណាហើយទទួលបានប្រាក់ចំណូលប៉ុណ្ណាសូមបងប្អូនសរសេរគោលដៅខ្លួនឯងទីពីរផែនការហិរញ្ញវត្ថុបានន័យថាផែនការពង្រីកបន្តទៀតនៅក្នុងឆមាសបន្ទាប់ បាទបានន័យថា6ខែទៅ1ឆ្នាំនៅបំណាច់ឆ្នាំ2026តើយើងនឹងឃើញការងារយើងរីកចម្រើនទៅធម្មតាការដាក់ចេញនៅផែនការជួយឲ្យយើងមានទិសដៅច្បាស់លាស់បាទកុំឲ្យយើងចិញ្ចឹមបែបផ្សងសំណាងខ្ញុំមើលឃើញថាការផ្សងសំណាងជាមួយនឹងជីវិតសត្វផងកាលណាយើងចាំតាមទម្លាប់យើងអត់មានផែនការគឺมันអាចក្តាប់បាននៅលទ្ធផលទេហ្នឹងហើយឧទាហរណ៍ថាកូនមាន់ញាស់មក10ក្បាលបើយើងអត់មានផែនការបរិចបន្ថែមមេបន្តបន្តទៅទៀតទេ ចឹងការងាររបស់យើងវានៅក្រិននៅហ្នឹងបាទហើយប្រាក់ចំណូលវាចូលមកអត់ទៀងទាត់ទេបើទោះបីបងប្អូនចិញ្ចឹមបានល្អប៉ុណ្ណាក៏ដោយក៏ប៉ុន្តែប្រាក់ចំណូលដែលបានមកវាអត់សមាមាត្រនឹងពលកម្មវាអត់សមាមាត្រនឹងពេលវេលាដែលយើងចំណាយទៅលើវាទេអញ្ចឹងការមានផែនការជួយឲ្យយើងដឹងថាយើងត្រូវធ្វើអីត្រូវរៀបចំវិធីសាស្ត្រវាម៉េចបងប្អូនត្រូវបង្កើនចំណេះដឹងអីខ្លះដែលយើងខ្វះខាតក្នុងការគ្រប់គ្រងដល់គោលដៅរបស់យើងវាពាក់ព័ន្ធនឹងធនធានពាក់ព័ន្ធនឹងបច្ចេកទេសផ្សេងៗបាទព័ត៌មានទីផ្សារ ជួយឲ្យយើងដឹងហើយយើងតាមដានការវិវត្តនៃការងាររបស់យើងចុងក្រោយយើងធ្វើការវិតម្លៃថាតើមួយឆមាសយើងទទួលបានលទ្ធផលបែបម៉េចហើយឆមាសទី2នៅទៅដល់បំណាច់ឆ្នាំតើយើងនឹងទទួលបានលទ្ធផលបែបម៉េចនេះជាវិធីសាស្ត្រមួយដែលជួយឲ្យយើងកុំឲ្យភ្លេចគោលដៅរបស់ខ្លួនឯងជៀសវាងបងប្អូនធ្វើតាមយថាផលយថាផលទាំងជីវិតសត្វផងយថាផលទាំងប្រាក់ចំណូលផងអានឹងយើងពិបាកក្នុងការដែលជួយឲ្យការងារយើងទទួលបានជោគជ័យបាទអញ្ចឹងឆ្នាំថ្មីដាក់គោលដៅថ្មីសិក្សាបច្ចេកទេសថ្មីៗដើម្បីគាំទ្រដល់ការងាររបស់យើងអស់គ្នាបាទ។